តំ3ខែកន្លះទេពតាមមួយផ្លែតហ្នឹងចុកដៃផ្អឹសអូឲ្យម្ចាយគេពផងតាមផ្លែតហ្នឹងយកមកឲ្យវិញហើយថាចុកដៃណាស់ពមិនរួចទេមិនថាតកូនទេខ្ញុំហ្នឹងពរាល់ថ្ងៃឡើងអាលេសស្មាដែរហ្នឹងងាកឡើងវិធីមួយយ៉ាងឲ្យគាត់អារម្មណ៍ល្អមានតែនាំគាត់ជិះកង់ហើយជិះកង់ជិះហ្នឹងជិះជិះឆ្អែតឆ្អន់រៀងក៏យំខ្ញុំក៏នឹកឃើញយកខ្សែក្រវ៉ាត់នេះយកមកក្រវ៉ាត់សាក់មើលមើលនាំដើរលេងមើលក្រវ៉ាត់ម្ដងទៀតយកមកដាក់រៀបចំក្រវ៉ាត់កាលពីដំបូងខ្ញុំទិញមកខ្ញុំអត់ដឹងថាគេក្រវ៉ាត់មិនទេខ្ញុំស្មានតែគេដាក់អញ្ចឹងពេលដាក់អញ្ចឹងអាស្មាហ្នឹងវាចេះតែធ្លាក់មកបងប្អូនតតែយូរយូរទៅបានមើលវិភាគមើលថាគេដាក់ល្មិចបានដឹងថាអូគេដាក់ខ្វែងគ្នាខាងក្រៅអញ្ចឹងទេបានវាអត់ធ្លាក់ចុះមកអាស្មាខាងលើហ្នឹងគេមានកលឹះត្រឹមត្រូវរបស់គេពេលដាក់ខ្សែក្រវ៉ាត់រួចយកអូនងាមកដាក់មើលគេចង់ឈរខ្ញុំថាចង់ដាក់ឈរអញ្ចឹងហ្មងដល់ខ្ជិលឲ្យអង្គុយ ពេលដាក់ទៅកូនខ្ញុំរៀងទៀបពេលចឹងទៅវាដល់កកហ្មងបើថាកូនងារៀងធំជាងនឹងតិចទៀតអាចជាអត់ទៅដល់កកទេបងប្អូនរៀងដល់កកគាត់តែអត់អីទេអាចស្ពាយបានមើលមុខរបស់គេពេលដាក់ចូលក្នុងហ្នឹងទៅនិយាយពីគេសប្បាយចិត្តហ្មងសោចហាមាត់ជាក្រុងមានភ័យអីដាក់ចឹងយំឯណាអត់ទេសប្បាយ។